bà là bê phiền khăn cho khăn về ba ưng tà bô lên tới rồi cùng lịch cho chơi cho chơi cho chơi luôn câu ao cô đây mà cái đốt luôn tới và khi ông chơi là đa chu thời vô lắc đa chu đại na đại lịch lịch bà bê rui chúng tới về riêng phiền người tới ban luôn côn điện mông điện cái tê đó đây chơi chơi bà tới lui bà rồi tới lui mà rồi sen khru có miệng អូនស្រីសរុងជាស្ត្រីមេម៉ាយនាងចិញ្ចឹមកូនដល់ទៅ2នាក់នៅក្នុងបន្ទប់ហើយផ្ទះរបស់ពួកគេធ្វើពីដើមឫស្សីនិងស្លឹកត្នោតផ្ទះនេះត្រូវបានសាងសង់ដោយប្តីរបស់នាងកាលពីគាត់នៅរស់វាមិនសូវជារឹងមាំនឹងជាប់នោះទេពេលភ្លៀងបើដល់ពេលភ្លៀងខ្លាំងខ្យល់ខ្លាំងវាប៉ើងដបូលហ្នឹងទៅគ្រូខ្ញុំលិចទៅចេះចេះជ្រោកចេះចេះទៅនួងកូនឲ្យកូនដេកមួយកដប់ហ្នឹងទៅបាទខ្ញុំចេះតែដើរជូកធ្វើយកលឹកដើរជូកហើយណាដែលលិចលិចបើពេលរួចទៅពេលរៀងភ្លៀងទៅបាននួមកូនទៀតមុំលៀកកាទេហ្នឹងដេកទៀតទៅបើទៅលុយបើរទៅលុយ100ផ្សេងគ្រូក៏មានថ្ងៃសរុខិតខំប្រឹងប្រែងធ្វើការណាស់ដើម្បីរកប្រាក់ចិញ្ចឹមកូនកូនរបស់នាងបើមកទៅមួយខែរកបានទៅបាយ5ដក5ថ្ងៃយីសប្តាហ៍ធ្វើបានខ្លះមួយថ្ងៃទៅគ្រូលឿនហៅឲ្យយើងធ្វើបានតើទៅមួយថ្ងៃយីនឹងជួយឆ្លោកស្រូវគេណាគេគេស្ទះតើគេជួយហៅយើងទៅជួយទៅជឿឆ្លោកខ្លួនគេចឹងលោកឆ្លោកដាឆ្លឹងទៀមបដើនឹងតោងនេះតោងកើនឹងគេទៅធ្វើទៅគេត្រួតមកគ្រប់មួយថ្ងៃចាកាំងខ្ញុំដែរច្បាស់ទៅគ្រូកាងារគឺចម្រោះទាំងអស់តែមកគ្រូធ្វើអីខ្ញុំទៅដែរអត់តែគេហៅយើងធ្វើចឹងអត់តែបានលុយចឹងស្អីខ្ញុំធ្វើមកឲ្យគេក៏ធ្វើស្អីក៏ធ្វើអត់តែបានលុយបានកាក់យកអត់តែបានចាំកោណណាគ្រូខ្ញុំទៅជួគេបាត់3ថ្ងៃ3ថ្ងៃមកដល់ទៀតសងតាមទៀមគេនោះពាក្យហូបគេមួយម៉ឺនម៉ឺនដាក់សងគេអស់20000បាត់ទៅនៅសល់40000ទិញក៏អស់20000ទៅសល់20000ទិញហូបថាលេបកូនទៅបោហើយសាប់វិញអស់សល់1000លុយ1000បោហើយទៅក្នុងនេះកូនបោហើយជឿពីគេបានបោតាមទីនេះជាកុមារាកុងគីមានអាយុ4ឆ្នាំចូលសល់មកហើយទៀតអញលំលំតំញុំនេះឈ្មោះទាំងតាក់លឿញុំជួយញុំញុំចូលដល់នៅថងទៅថងបាត់ឲ្យលេខតែមកឈឺពួកដងដងមិនបាត់ដីទេ Operation Blessing បានសង់ផ្ទះថ្មីមួយដល់ក្រុមគ្រួសាររបស់នាងជាមួយនឹងជញ្ជាំងថ្មហើយទ្វារនឹងដំបូលធ្វើពីដែកអត់ដែរទេលោកគ្រូតែស្មៃបានទៀសនៅប៉ះនេះនៅទេរងៃអត់តែបានទៅបានលោកគ្រូចុះមកនឹងបានព្រះអង្គទានពោឲ្យបានទៀសនៅថ្មប៉ះនេះមិនសប្បាយចិត្តមែនតើហើយរងថ្ងៃនេះគ្រូអីផ្ទឹមបានបងអីហាអីបាននិយាយបានតែមានតែអរគុណពីអរគុណនឹងហើយជួនពោនឹងហើយគុណចាស់ទៅអីមានជាទីមកជួនពោអស់សុខសប្បាយទាំងអស់ទាំងគ្នាឯងអីផ្ទឹមបានទេមិនស៊ីស្មៃទីណាទីរីសាភៀតទូកោតាអរគុណចាស់ងួយ